គម្ពីរទំនុកដំកើងចំពុក87ទំនុកជាបទចម្រៀងរបស់កូនចៅកូរ៉េព្រះយេហូវ៉ាបានតាំងទីលំនៅរបស់ទ្រង់នៅលើភ្នំបរិសុទ្ធទ្រង់ស្រឡាញ់អស់ទាំងទ្វីបក្រុងស៊ីយ៉ូនជាជាងអស់ទាំងទីអាស្រ័យរបស់យ៉ាកុបអស់ទីក្រុងរបស់ព្រះអង្គអើយគេថ្លែងប្រាប់សេចក្តីឧត្តមដំពីឯងអញនឹងដំណើរពីរ៉ាហាប់ហើយពីបាប៊ីឡូនទុកជាពួកដែលស្គាល់អញនោះនោះសាសភីលីស្ទីនសាសទីរ៉ូសនិងសាសអេសយូពីដែរគឺនៅក្នុងក្រុងស៊ីយ៉ូនដែលគេបានកាត់មកអឺគេនឹងនិយាយពីក្រុងស៊ីយ៉ូនថាអ្នកនេះមួយអ្នកនោះមួយបានកាត់នៅក្រុងនោះហើយគឺព្រះដ៏ពួកបំផុតដែលនឹងតាំងឲ្យមកមុនដែរកាលណាព្រះយេហូវ៉ាទ្រង់ចុះបញ្ជីអស់ទាំងសាសនោះទ្រង់នឹងរាប់ថាអ្នកនេះបានកាត់នៅក្រុងនោះឯងហើយពួកអ្នកចម្រៀងនិងពួកអ្នកលេងភ្លេងគេនឹងថាអស់ទាំងដើមហេតុនៃខ្ញុំនៅក្នុងឯងដែរជំពូក8ក្រោយនោះមកទៀតទ្រង់យាងទៅប្រដៅក្នុងគ្រប់ក្រុងគ្រប់ភូមិជាមួយនឹងពួក12នាក់ព្រមទាំងប្រាប់ដំណឹងល្អក៏មានស្ត្រីខ្លះដែលបានជាភិអារិយអាសោចហើយពីជំងឺផ្សេងៗបានទៅជាមួយដែរគឺមានម៉ារីហៅថាអ្នកស្រុកម៉ាដាឡាដែលមានអារិយ7ចេញពីនាងមួយនិងយូអានជាប្រពន្ធឃូសាមហាថ្លឹកស្ដេចហេរ៉ូតមួយស៊ូសានមួយហើយស្ត្រីឯទៀតជាច្រើនដែរដែលយកទ្រព្យខ្លួនមកជួយទ្រង់កាលមានមនុស្សមកពីគ្រប់ស្រុកប្រជុំគ្នាឯទ្រង់ជាណែនណាន់តាន់តាប់ហើយនោះទ្រង់មានបន្ទូលដោយពាក្យប្រៀបប្រដូចថាមានអ្នកប្រុសពួចម្នាក់ចេញទៅប្រុសកំពុងតែគាត់ប្រុសនោះមានខ្លះធ្លាក់ចុះតាមផ្លូវត្រូវគេដាច់ជន់ហើយសត្វហើរលើអាកាសក៏មកចឹកស៊ីខ្លះទៀតធ្លាក់ទៅលើថ្មកាលពន្លកឡើងនោះក៏ក្រឹមស្វិតទៅពីប្រុសគ្មានធាតសាមសោះមានខ្លះទៀតធ្លាក់ទៅកណ្ដាលបន្លាក៏ដុះឡើងជាមួយហើយរូបគតុវាមានខ្លះទៀតធ្លាក់ទៅក្នុងដីល្អក៏ពន្លកដុះឡើងបង្កើតផលផ្លែបានមួយជា100ភាគកាលទ្រង់មានបន្ទូសេចក្តីទាំងនោះស្រេចហើយនោះក៏បន្លឺវិចារថាអ្នកណាដែលមានត្រចៀកសម្រាប់ស្ដាប់ឲ្យស្ដាប់ចុះពួកសិស្សទូសួរទ្រង់ថាពាក្យប្រៀបនេះមានន័យដូចម្ដេចទ្រង់ឆ្លើយថាឯអ្នករស់គ្នាព្រះបានប្រទានឲ្យស្គាល់អស់ទាំងការអាចកំបាំងរបស់នគរទ្រង់ហើយតែបានសម្ដែងដល់អ្នកឯទៀតដោយពាក្យប្រៀបប្រដូចវិញដើម្បីកាលណាគេឃើញនោះមិនឃើញវិញហើយកាលណាគេឮនោះមិនយល់ឡើយរីឯពាក្យប្រៀបប្រដូចនេះគឺស្រាយយ៉ាងនេះថាពួកនោះគឺព្រះបន្ទូលឯពួកអ្នកដែលទទួលតាមផ្លូវគឺជាអស់អ្នកដែលបានលើរួចអរិយមកឆក់យកព្រះបន្ទូលពីចិត្តគេចេញទៅក្រែងគេជឿហើយបានសង្គ្រោះឯពួកអ្នកដែលទទួលនៅលើថ្មគឺអស់អ្នកដែលកាលណាលើព្រះបន្ទូលហើយនោះក៏ទទួលដែរអំណរតែគ្មានចាក់ឬសោះគេជឿនៅតែមួយស្របក់ប៉ុណ្ណោះលុះកើតមានសេចក្តីល្បួងនោះគេរសាយចិត្តទៅវិញឯពួកដែលធ្លាក់ទៅក្នុងបន្លាគឺអស់អ្នកដែលបានលើរួចចេញទៅនោះសេចក្តីខ្វល់ខ្វាយនឹងទ្រព្យសម្បត្តិហើយនឹងសេចក្តីស្រាប់ស្រាលនៅជីវិតនេះក៏ចូលមកគប់ចិត្តមិនឲ្យបង្កើតផលផ្លែដល់ពេញលេញបានឡើយឯពួកដែលនៅដីល្អគឺពួកអ្នកដែលមានចិត្តទៀងត្រង់ល្អក៏លើព្រះបន្ទូលហើយយកចិត្តទុកដាក់រួចបង្កើតផលដោយសេចក្តីអត់ធន់វិញគ្មានអ្នកណាអត់ចង្គៀងរួចយកផើងមកគ្របឬយកទៅដាក់នៅក្រោមគ្រែឡើយគេតែដាក់លើជើងចង្គៀងវិញដើម្បីឲ្យអស់អ្នកណាដែលចូលមកបានឃើញពន្លឺភ្លឺត្បិតគ្មានអ្វីលាក់កំបាំងដែលមិនត្រូវបើកសម្ដែងចេញឬអ្វីជាសម្ងាត់ដែលមិនត្រូវឲ្យដឹងហើយយកទៅដាក់នៅពន្លឺនោះឡើយដូច្នេះត្រូវឲ្យប្រយ័ត្នដែលអ្នករស់គ្នាឮជាយ៉ាងណាត្បិតអ្នកណាដែលមានគេនឹងឲ្យដល់អ្នកនោះប៉ុន្តែអ្នកណាដែលគ្មាននោះនឹងដកយកទាំងរបស់ដែលមើលទៅដូចជាអ្នកនោះមានចេញផងនោះមេដានិងបងប្អូនទ្រង់ក៏មករកទ្រង់តែចូលទៅឯទ្រង់មិនបានដោយព្រោះមានមនុស្សច្រើនណាស់មានគេទូលទ្រង់ថាម្ដាយនិងបងប្អូនលោកមកឈរនៅខាងក្រៅចង់ជួបនឹងលោកតែទ្រង់ឆ្លើយទៅគេថាឯអ្នកដែលជាម្ដាយនិងបងប្អូនខ្ញុំគឺអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយប្រព្រឹត្តតាមវិញមានកាលមួយថ្ងៃនោះទ្រង់ចុះទូកជាមួយនឹងពួកសិស្សហើយមានបន្ទូលទៅគេថាចូលយើងឆ្លងទៅត្រើយម្ខាងនោះក៏ចេញទៅកាលកំពុងតែបើកក្តោងទៅនោះទ្រង់ទុំលក់រួចមានខ្សោះជុះធ្លាក់មកលើសមុទ្រទឹកក៏ចូលស្ទើរតែពេញទូកហើយគេភ័យខ្លាចលិចគេចូលទៅតាមទ្រង់ទូងថា
លោកគ្រូលោកគ្រូអើយយើងខ្ញុំស្លាប់ហើយតែទ្រង់ក្រោកឡើងកំពែងទឹកខ្យល់នឹងទឹកដែលកំពុងបោកបក់ជាខ្លាំងនោះក៏ស្ងប់បាត់ឈឹងទៅរួចទ្រង់មានបន្ទូលទៅគេថាតើសេចក្តីជំនឿរបស់អ្នករកគ្នានៅឯណាគេក៏ភ័យខ្លាចហើយមានសេចក្តីអស្ចារ្យក្នុងចិត្តទាំងនិយាយគ្នាទៅវិញទៅមកថាចុះលោកនេះជាអ្វីបានជាលោកបង្កប់ទៅទាំងខ្យល់ទាំងទឹកបានហើយទាំងពីរយ៉ាងក៏ស្ដាប់បង្កប់លោកដែរដូច្នេះទ្រង់និងពួកសិស្សក៏មកដល់ស្រុកកេរ៉ាស៊ីនដែលប្រទល់មុខនឹងស្រុកកាលីលេកាលឡើងដល់លើគោកនោះមានមនុស្សម្នាក់ចេញពីក្រុងនោះមកជួបនឹងទ្រង់គាត់មានអរិយចូលជាយូរមកហើយគ្មានស្លៀកពាក់អ្វីឡើយគាត់មិននៅក្នុងផ្ទះទេគឺអាស្រ័យនៅតែក្នុងភ្នូខ្មោចវិញកាលបានឃើញព្រះយេស៊ូវនោះគាត់ស្រែកឡើងក៏ទម្លាក់ខ្លួនក្រាបនៅចំពោះទ្រង់ទូលជាសំឡេងខ្លាំងថាអូព្រះយេស៊ូវជាព្រះជាបុត្រានៃព្រះដ៏ខ្ពស់បំផុតអើយតើទ្រង់ហើយនឹងទូបង្គំមានការអ្វីនឹងគ្នាទូបង្គំសូមអង្វរទ្រង់កុំឲ្យធ្វើទុកទូបង្គំឡើយត្បិតទ្រង់កំពុងតែបង្គាប់ដល់វិញ្ញាណអាសោចឲ្យចេញពីមនុស្សនោះទៅពីព្រោះវាបានជន់គាត់ជាយូរមកហើយគេបានយកជ្រវាក់យកខ្នោះដាក់ទាំងថែរក្សាគាត់ដែរតែគាត់ចេះតែផ្ដាច់ចំណងទាំងនោះចេញហើយអរិយវិនោមបណ្ដាលឲ្យទៅនៅទីស្ងាត់ព្រះយេស៊ូវមានបន្ទូលសួរគាត់ថាអ្នកឈ្មោះអីគាត់ទូលថាទូបង្គំឈ្មោះកងតបព្រោះមានអរិយជាច្រើនចូលគាត់អរិយទាំងនោះក៏សូមអង្វរកុំឲ្យទ្រង់បង្គាប់វាឲ្យចុះទៅក្នុងជង្ហុកធំឡើយនៅទីនោះមានហ្វូងជ្រូកយ៉ាងធំកំពុងតែរកស៊ីនៅលើភ្នំហើយអរិយទាំងនោះក៏សូមអង្វរទ្រង់ឲ្យបើកឲ្យវាចូលទៅក្នុងជ្រូកទាំងនោះទ្រង់ក៏បើកឲ្យរួចវាចេញមនុស្សនោះចូលទៅក្នុងហ្វូងជ្រូកហ្វូងជ្រូកក៏បោលម្នីម្នាតាមភ្នំចោតធ្លាក់ទៅក្នុងសមុទ្រលង់ទឹកស្លាប់ទាំងអស់ទៅកាលពួកអ្នកគង្វាលជ្រូកបានឃើញដូច្នោះក៏នាំគ្នារត់ទៅប្រាប់ដល់ជនក្នុងក្រុងហើយនៅស្រុកស្រែរួចមនុស្សទាំងឡាយក៏ចេញមកមើលការដែលកើតមកនោះគេមកដល់ព្រះយេស៊ូវឃើញមនុស្សដែលអរិយទាំងនោះបានចេញកំពុងតែអង្គុយទៀបព្រះបាទទ្រង់ទាំងស្លៀកពាក់ហើយដឹងខ្លួននោះគេមានសេចក្តីភ័យខ្លាចគ្រប់គ្នាពួកអ្នកដែលបានឃើញការនោះក៏ប្រាប់គេពីបែបយ៉ាងណាដែលមនុស្សអរិយចូលនោះបានជារួចមនុស្សទាំងប៉ុន្មានដែលនៅជុំវិញស្រុកកេរ៉ាស៊ីនគេសូមឲ្យទ្រង់ថយចេញពីគេទៅត្បិតគេកើតមានសេចក្តីស្ញាញ់ខ្លាចជាខ្លាំងនោះទ្រង់យើងចោះទូកត្រឡប់វិលវិញទៅឯមនុស្សដែលអរិយបានចេញនោះគាត់សូមអង្វរទ្រង់ឲ្យបានទៅជាមួយដែរប៉ុន្តែព្រះយេស៊ូវឲ្យគាត់ទៅវិញដោយប្រាប់ថាចូលវិលទៅឯផ្ទះអ្នកទៅហើយប្រាប់ពីគ្រប់ទាំងការដែលព្រះបានប្រោះដល់អ្នកវិញគាត់ក៏ទៅផ្សាយប្រាប់ពេញក្នុងទីក្រុងពីគ្រប់ការដែលព្រះយេស៊ូវបានប្រោះដល់ខ្លួនកាលព្រះយេស៊ូវបានត្រឡប់ទៅវិញហើយនោះបណ្ដាមនុស្សក៏ទទួលទ្រង់ដោយអំណរត្បិតគេទន្ទឹងមើលតែផ្លូវទ្រង់ទាំងអស់គ្នានោះឃើញមានមនុស្សម្នាក់ឈ្មោះយ៉ាយរុសជាមេសាលាប្រជុំគាត់មកទម្លាក់ខ្លួនក្រាបនៅទៀតព្រះបាទព្រះយេស៊ូវសូមអង្វរទ្រង់ឲ្យយាងទៅផ្ទះគាត់ព្រោះគាត់មានកូនស្រីតែមួយអាយុប្រហែល2ឆ្នាំមានជំងឺឈឺចិត្តស្លាប់នោះបណ្ដាមនុស្សប្រជ្រៀតគ្នាលើទ្រង់ហើយមានស្ត្រីម្នាក់មានជំងឺធ្លាក់ឈាម12ឆ្នាំមកហើយនាងបានចំណាយទ្រព្យខ្លួនទាំងអស់ដោយរកគ្រូពេទ្យតែគ្មានគ្រូណាមួយមើលឲ្យជាបានទេនាងមកពីក្រោយចាប់ពាល់ជាប្រពោះទ្រង់នោះឈាមក៏បាត់ធ្លាក់មកក្នុងខណៈមួយរំពេចនោះព្រះយេស៊ូវមានបន្ទូលសួរថាតើអ្នកណាពាល់ខ្ញុំកាលមនុស្សទាំងអស់កំពុងតែប្រកែកនោះពេត្រុសនិងពួកអ្នកដែលនៅជាមួយទូលថាលោកគ្រូបណ្ដាមនុស្សកំពុងប្រជិតគ្នាទៀតទ្រង់ដូច្នេះទ្រង់មានបន្ទូលថាអ្នកណាពាល់ទ្រង់ធ្វើអីព្រះយេស៊ូវមានបន្ទូលថាច្បាស់ជាមានអ្នកពាល់ខ្ញុំពិតត្បិតខ្ញុំដឹងថាមានរិទ្ធផ្សាយចេញពីខ្ញុំទៅហើយកាលស្ត្រីនោះបានឃើញថាលាក់ខ្លួនមិនកំបាំងទេនោះក៏ចូលមកទាំងញ័ររន្ធត់ផ្ដួលខ្លួននៅចំពោះទ្រង់ទូលនៅមុខមនុស្សទាំងអស់ពីហេតុដែលនាងបានពាល់ទ្រង់ហើយពីបែបដែលនាងបានជាភ្លាមមួយរំពេចផងទ្រង់មានបន្ទូលទៅនាងថាចូលសង្ឃឹមឡើងកូនស្រីអើយត្បិតសេចក្តីជំនឿនាងបានសង្គ្រោះនាងហើយចូលទៅដល់សុខសាន្តចុះកាលទ្រង់កំពុងតែមានបន្ទូលនៅឡើយនោះមានម្នាក់មកពីផ្ទះមេសាលាប្រជុំជម្រាបគាត់ថាកូនលោកស្លាប់ហើយកុំនៅរំខានចិត្តលោកគ្រូទៀតព្រះយេស៊ូវក៏ឮហើយមានបន្ទូលទៅគាត់ថាកុំខ្លាចឡើយឲ្យគ្រាន់តែជឿប៉ុណ្ណោះនោះនាងនឹងបានរស់វិញរួចទ្រង់យាងចូលទៅក្នុងផ្ទះមិនឲ្យអ្នកណាទៅជាមួយឡើយលើកតែពេត្រុសយ៉ាកបនិងយូហានហើយឪពុកម្ដាយរបស់កូននោះប៉ុណ្ណោះឯមនុស្សទាំងអស់គេកំពុងតែយំសោកសង្រេងនឹងនាងតែទ្រង់មានបន្ទូលថាកុំយំអីនាងមិនមែនស្លាប់ទេគឺនាងដេកលក់តែតាគេក៏សើចចំអកឲ្យទ្រង់ត្បិតគេដឹងថានាងស្លាប់ពិតមែននោះទ្រង់មិនដេញគេចេញអស់ហើយចាប់ដៃនាងមានបន្ទូលជាខ្លាំងថាកូនអើយ
ូលក្រោកឡើងខណៈនោះព្រលឹងនាងក៏មកវិញហើយនាងក្រោកឡើងភ្លាមលុះទ្រង់បង្គាប់ឲ្យគេយកអ្វីៗមកឲ្យនាងបរិភោគឪពុកម្ដាយនាងក៏កើតមានសេចក្តីអស្ចារ្យតែទ្រង់ហាមមិនឲ្យគេប្រាប់ឲ្យអ្នកណាដឹងពីការនោះឡើយគម្ពីរយេរេមៀជំពូក13ព្រះយេហូវ៉ាទ្រង់មានបន្ទូលមកខ្ញុំដូច្នេះថាចូលទៅទិញសំពត់ទេឯងសម្រាប់ក្រវ៉ាត់ខ្លួនហើយក្រវ៉ាត់នៅចង្កេះឯងទៅកុំឲ្យបោកទឹកឡើយដូច្នេះខ្ញុំក៏ទិញសំពត់មួយមកក្រវ៉ាត់នៅចង្កេះតាមព្រះបន្ទូលនៃព្រះយេហូវ៉ារួចព្រះបន្ទូលនៃព្រះយេហូវ៉ាក៏មកដល់ខ្ញុំម្ដងទៀតថាចូលយកសំពត់ក្រវ៉ាត់ដែលបានទិញនោះដែលនៅចង្កេះឯងហើយក្រោកឡើងទៅឯទន្លេអឺប្រាតលាក់ទុកនៅក្នុងក្រហែងថ្មនៅទីនោះទៅដូច្នេះខ្ញុំក៏ទៅលាក់សំពត់នោះនៅក្បែរទន្លេអឺប្រាតដូចជាព្រះយេហូវ៉ាបានបង្គាប់មកក្រោយមកជាយូរថ្ងៃនោះព្រះយេហូវ៉ាទ្រង់មានបន្ទូលមកខ្ញុំថាចូលក្រោកឡើងទៅឯទន្លេអឺប្រាតយកសំពត់ក្រវ៉ាត់ដែលអញបានបង្គាប់ឲ្យឯងលាក់ទុកនៅទីនោះមកវិញខ្ញុំក៏ទៅដល់ទន្លេអឺប្រាតជីកយកសំពត់ក្រវ៉ាត់ពីកន្លែងដែលខ្ញុំបានលាក់ទុកនោះហើយមើលសំពត់នោះខូចហើយគ្មានប្រយោជន៍ទៀតសោះគ្រានោះព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់ខ្ញុំថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះគឺបែបយ៉ាងនេះដែរអញនឹងបង្ខូចសេចក្តីអំណត់របស់ពួកយូដានិងសេចក្តីអំណត់យ៉ាងធំរបស់ក្រុងយេរូសាឡិមដែរឯជនជាតិអាក្រក់នេះដែលមិនព្រមស្ដាប់តាមពាក្យអញជាពួកអ្នកដែលដើរតាមតែសេចក្តីរឹងចេចនៅក្នុងចិត្តរបស់ខ្លួនគេនិងទៅតាមព្រះដតីដើម្បីនឹងគោរពហើយថ្វាយបង្គំដល់វាគេនឹងបានដូចជាសម្ពុតក្រវ៉ាត់នេះដែលឥតមានប្រយោជន៍អ្វីទៀតត្បិតព្រះយេហូវ៉ាទ្រង់មានបន្ទូលថាសម្ពុតក្រវ៉ាត់ជាប់នៅនឹងចង្កេះមនុស្សយ៉ាងណានោះអញក៏បានឲ្យពួកវងអ៊ីស្រាអែលទាំងមូលនិងពួកវងយូដាទាំងអស់នៅជាប់នឹងអញយ៉ាងនោះដែរដើម្បីឲ្យគេបានជារាសសម្រាប់អញហើយជាគេឈ្មោះជាសេចក្តីសរសើរនិងជាសិរីល្អផងតែគេមិនព្រមស្ដាប់សោះហេតុនោះត្រូវឲ្យឯងប្រាប់ពាក្យនេះដល់គេថាព្រះយេហូវ៉ាជាព្រះនិស្ស័កអ៊ីស្រាអែលទ្រង់មានបន្ទូលដូច្នេះឯអស់ទាំងអតិននោះនឹងបានពេញដោយស្រាទំពាំងបាជូហើយគេនឹងឆ្លើយតបមកឯងថាតើយើងមិនដឹងពិតថាអតិនទាំងអស់នឹងបានពេញដោយស្រាទំពាំងបាជូទេឬអីរួចឯងត្រូវប្រាប់ដល់គេថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះមើលអញនឹងធ្វើឲ្យមនុស្សនៅស្រុកនេះទាំងអស់ទាំងពួកស្ដេចដែលគង់លើបល្ល័ង្ករបស់ដាវីតនិងពួកសង្ឃពួកហោរាហើយអស់អ្នកដែលនៅក្រុងយេរូសាឡិមផងបានស្រវឹងពេញទីព្រះយេហូវ៉ាទ្រង់មានបន្ទូលថាអញនឹងបោកគេម្នាក់ផ្ទប់នឹងម្នាក់ទៀតគឺឪពុកផ្ទប់នឹងកូនផងអញមិនព្រមប្រណីឬសំចៃឬមេត្តាដើម្បីមិនឲ្យបំផ្លាញគេឡើយចូលស្ដាប់ហើយផ្ទៀងត្រចៀកចុះកុំឲ្យតាំងចិត្តឆ្មងឆ្មៃឡើយត្បិតព្រះយេហូវ៉ាទ្រង់បានមានបន្ទូលហើយចូលសរសើរដំកើងដល់ព្រះយេហូវ៉ាជាព្រះនៃអ្នករាល់គ្នាចុះក្រែងទ្រង់ធ្វើឲ្យងងឹតហើយអ្នករាល់គ្នាចំពប់ជើងនៅលើភ្នំងងឹតហើយកំពុងដែលអ្នករាល់គ្នាសង្ឃឹមនឹងបានពលឺនោះទ្រង់នឹងបំប្រែឲ្យទៅជាមលប់នៃសេចក្តីស្លាប់និងជាងងឹតយ៉ាងក្រាស់វិញតែបើអ្នករាល់គ្នាមិនព្រមស្ដាប់ទេនោះព្រលឹងខ្ញុំនឹងយំសោកក្នុងទីសម្ងាត់ដោយព្រោះសេចក្តីអំណត់របស់អ្នករាល់គ្នាហើយភ្នែកខ្ញុំនឹងយំសស្រាក់ពីព្រោះវងជាមរបស់ព្រះយេហូវ៉ាបានត្រូវគេចាប់ដឹកទៅជាឆ្លើយហើយចូលទូលដល់មហាក្សត្រនៅអគ្គមហាសេដ្ឋាសូមឲ្យគង់ចុះនៅទីទាបវិញត្បិតក្បាំងព្រះសេរគឺជាមកុដនៃសិរីល្អរបស់ទ្រង់បានធ្លាក់ចុះហើយអស់ទាំងទីក្រុងនៅស្រុកត្បូងនឹងបិទជិតហើយឥតមានអ្នកណានឹងបើកវិញបានឡើយពួកយូដាទាំងអស់បានត្រូវដឹកទៅជាឆ្លើយអើគេត្រូវដឹកទៅជាឆ្លើយទាំងអស់គ្នាហើយចូលងើបភ្នែកឡើងហើយមើលពួកអ្នកដែលមកពីទីខាងជើងឯហ្វូងជៀមដែលបានប្រគល់ដល់ឯងគឺជាហ្វូងដ៏ល្អរបស់ឯងនោះតើនៅឯណាតើឯងនឹងថាដោយម្ដេចក្នុងការដែលទ្រង់តាំងពួកមិត្តសម្លាញ់របស់ឯងឡើងឲ្យគ្រប់គ្រងលើឯងត្បិតគឺខ្លួនឯងហើយដែលបានបង្ហាត់បង្រៀនគេឲ្យធ្វើដូច្នេះនោះតើសេចក្តីទុកព្រួយដូចជាស្ត្រីដែលជឿចាប់នឹងសម្រាកូនមិនចាប់ឯងទេឬហើយបើឯងនឹងសួរក្នុងចិត្តថាហេតុអ្វីបានជាការទាំងនេះកើតដល់ឯងដូច្នេះនោះគឺដែលព្រោះអំពើទុច្ចរិតដល់បរិបូររបស់ឯងទេបានជាសម្ពុតរបស់ឯងត្រូវបើកសាយឡើងហើយឯងត្រូវនៅកាញ់ជើងទៅទេផងតាសាអេសយូពីនឹងបំផ្លាស់បំប្រែសម្បល់ស្បែករបស់ខ្លួនបានឬទេឬខ្លារខិននឹងផ្លាស់សម្បល់ពភ្លៈរបស់វាទៅបានដែរបើបាននោះឯងរកគ្នាដែលធ្លាប់ប្រព្រឹត្តអាក្រក់នឹងអាចប្រព្រឹត្តល្អវិញក៏បានដែរដូច្នេះឯងនឹងកម្ចាត់កម្ចាយឯងដូចជាចំបើងដែលរសាត់ទៅបាត់ដោយខ្យល់ពីទីរហោស្ថានព្រះយេហូវ៉ាទ្រង់មានបន្ទូលថា
នេះហើយជាចំណែករបស់អញរាល់គ្នាជាចំណែកដែលអញវោះឲ្យឯងដោយព្រោះឯងបានភ្លេចអញហើយទុកចិត្តនៅសេចក្តីកំពុតវិញហេតុនោះអញនឹងបើកសើចសម្ពុតរបស់ឯងឡើងគ្របលើមុខឯងហើយគេខ្មាស់របស់ឯងនឹងបានឃើញច្បាស់អញបានឃើញអំពើគោះពើមឆ្អើមរបស់ឯងហើយគឺជាការកំផិតហើយសួរឆ្លើយឆ្លងរកគ្នារបស់ឯងព្រមទាំងសេចក្តីឥតខ្មាស់នៃការកំផិតរបស់ឯងនៅលើអស់ទាំងទីទួលនៅវាលផងវេទនីដល់ឯងក្រុងយេរូសាឡឹមអើយឯងមិនព្រមឲ្យបានស្អាតទេតើនឹងនៅតែដូច្នេះដល់កាលណាទៀតគម្ពីរយេរេមៀជំពូក22ព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាចុះតើឯដំណាក់ស្ដេចយូដាហើយពោលពាក្យនេះនៅទីនោះគឺប្រាប់ថាអស់ស្ដេចសាសយូដាដែលគង់លើបល្ល័ង្កនៃដាវីតព្រមទាំងពួកមហាថលឹកនិងបណ្ដាជនរបស់ទ្រង់ដែលចូលតាមទ្វារទាំងនេះអើយចូលស្ដាប់ព្រះបន្ទូលនៃព្រះយេហូវ៉ាចុះព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាចូលសម្រេចសេចក្តីយុត្តិធម៌និងសេចក្តីសុចរិតហើយដោះអ្នកដែលត្រូវគេប្លន់ឲ្យបានរួចពីកណ្ដាប់ដៃនៃពួកអ្នកដែលសង្កត់សង្កិននោះកុំឲ្យរឹបជន់ឬកំហុសកំហែងដល់អ្នកដតីដែលមកស្នាក់នៅឬដល់ពួកកំព្រានិងស្រីមេម៉ាយឡើយក៏កុំឲ្យកំចាយឈាមរបស់មនុស្សដែលឥតទោសនៅទីនេះដែរត្បិតបើសិនជាឯងរស់គ្នានឹងធ្វើតាមពាក្យនេះជាប្រកាសនោះនឹងមានស្ដេចដែលគង់លើបល្ល័ង្កដាវីតជិះរាជរដ្ឋនឹងសេះយាងចូលតាមទ្វារនេះព្រមទាំងពួកមហាថ្លឹកនិងរាជរបស់ទ្រង់ផងតែបើឯងរស់គ្នាមិនព្រមស្ដាប់តាមពាក្យទាំងនេះទេនោះព្រះយេហូវ៉ាទ្រង់មានបន្ទូលថាអញស្បត់នឹងខ្លួនអញថាដំណាក់នេះនឹងត្រូវបំផ្លាញអស់រលីងត្បិតព្រះយេហូវ៉ាទ្រង់មានបន្ទូលពីដំណើរដំណាក់នេះស្អាតយូដាដូច្នេះឯងទុកដូចជាស្រុកកាឡាតហើយដោយកំពូលភ្នំលបាណូនដល់អញប៉ុន្តែប្រកាសជាអញនឹងធ្វើឲ្យឯងទៅជាទីស្ងាត់ជ្រងំវិញជាទីក្រុងដែលអត់មានមនុស្សនៅហើយអញនឹងតាំងពួកបំផ្លាញឲ្យមកទាស់នឹងឯងគ្រប់គ្នានឹងកាន់គ្រឿងអាវុធរបស់ខ្លួនគេនឹងកាប់រំលំដើមតត្រូវដែលជ្រើសរើសរបស់ឯងហើយបោះទៅក្នុងភ្លើងសាសជាច្រើននឹងដើរមកតាមទីក្រុងនេះគ្រប់គ្នានឹងនិយាយដល់គូកនខ្លួនថាហេតុអ្វីបានជាព្រះយេហូវ៉ាទ្រង់ធ្វើដូច្នេះដល់ក្រុងធំនេះនោះគេនឹងឆ្លើយតបថាគឺពីព្រោះគេបានបោះបង់ចោលសេចក្តីសញ្ញារបស់ព្រះយេហូវ៉ាជាព្រះនៃគេគឺថ្វាយបង្គំហើយគោរពប្រតិបត្តិដល់ព្រះដតីផងកុំឲ្យយំនឹងមនុស្សដែលស្លាប់ឡើយក៏កុំឲ្យសោយសោកគេដែរត្រូវឲ្យយំជាខ្លាំងនឹងអ្នកដែលចាក់ចែងពីទីនេះវិញត្បិតគេនឹងមិនដែលវិលមកទៀតឡើយក៏មិនដែលឃើញស្រុកកំណើតរបស់ខ្លួនទៀតផងពីព្រោះអេសាឡូមជាបុត្រយូសៀស្ដេចយូដាដែលសោយរាជជំនួសយូសៀជាបិតាហើយបានចាក់ចែងពីទីនេះទៅហើយព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាគេនឹងមិនដែលមកឯទីនេះវិញទៀតឡើយនៅកន្លែងណាដែលត្រូវដឹកនាំទៅជាឆ្លើយនោះគេនឹងស្លាប់នៅទីនោះឥតដែលឃើញស្រុកនេះទៀតវេទនាដល់អ្នកណាដែលសង់ផ្ទះខ្លួនដោយការទុច្ចរិតហើយធ្វើបន្ទប់ខ្លួនដោយការមិនទៀងត្រង់ជាអ្នកដែលប្រោសប្រាសអ្នកជិតខាងខ្លួនទៅទេឥតចិញ្ចឈ្នួលអើយហើយក៏ពោលថាអញនឹងសង់ផ្ទះមួយធំដែលមានបន្ទប់ទូលាយសម្រាប់អញក៏ធ្វើបង្អួចហើយបិទជញ្ជាំងដោយក្តារតត្រាវរួចលាបពណ៌ក្រហមស្រស់តើត្រូវឲ្យឯងសើរេចដែលព្រោះតែឯងមានចិត្តសង្វាតនិងចម្រើនឈើតត្រូវឬអីឯឪពុកឯងតើមិនបានស៊ីហើយផឹកដែរទេឬអីប៉ុន្តែបានប្រព្រឹត្តសេចក្តីយុត្តិធម៌និងសេចក្តីសុចរិតបានជាមានសន្តិសុខក្នុងគ្រានោះគាត់បានកាត់ក្តីឲ្យពួកក្រីក្រនិងពួកកំសត់ទុរគតដូច្នេះក៏មានសេចក្តីសុខព្រះយេហូវ៉ាទ្រង់មានបន្ទូលសួរថាដែលប្រព្រឹត្តដូច្នោះតើមិនមែនជាស្គាល់ដល់អញទេឬអីតើឯភ្នែកឯងនិងចិត្តឯងលើរកតែបំពេញសេចក្តីលោភរបស់ឯងវិញក៏កំចាយឈាមរបស់មនុស្សដែលឥតមានទោសព្រមទាំងរឹបជន់និងប្រព្រឹត្តសេចក្តីច្រឡោតផងប៉ុណ្ណោះហេតុនោះព្រះយេហូវ៉ាក៏មានបន្ទូលពីដំណើរយេហូយ៉ាគីមជាបុត្រយូសៀស្ដេចសាសយូដាដូច្នេះថាមនុស្សនឹងមិនសោកស្ដាយដែលពាក្យថាអោបងអោប្អូនអើយក៏មិនដែលសោកស្ដាយថាអោព្រះអង្គម្ចាស់អើយឬថាព្រះករុណាដ៏ឧត្តមអើយនោះឡើយគេនឹងកប់សពយេហូយ៉ាគីមដូចជាកប់ខ្មោចសត្វលាគឺគេនឹងអូសទៅបោះចោលនៅខាងក្រៅទ្វារនៃក្រុងយេរូសាឡិមបងចូលឡើងទៅលើភ្នំលបាណូនហើយស្រែកឡើងចូលបន្លឺសំឡេងនៅស្រុកបាសានហើយស្រែកពីភ្នំអាបរឹមចុះពីព្រោះបណ្ដាសហាយរបស់ឯងបានត្រូវបំផ្លាញហើយកាលនៅគ្រាសម្បូរនោះអញបាននិយាយនឹងឯងហើយតែឯងឆ្លើយតបថាយើងមិនព្រមស្ដាប់ទេ
ឺបែបយ៉ាងនេះដែលបានប្រព្រឹត្តតាំងតែពីក្មេងមកគឺមិនព្រមស្ដាប់តាមពាក្យអញឡើយខ្យល់នឹងស៊ីបំផ្លាញពួកកងវាលរបស់ឯងហើយពួកសហាយរបស់ឯងនឹងត្រូវដឹកទៅជាឆ្លើយដូច្នេះឯងនឹងត្រូវខ្មាស់ហើយជ្រប់មុខដោយព្រោះអំពើអាក្រក់ដែលឯងប្រព្រឹត្តជាមិនខានអោអ្នកដែលអាស្រ័យនៅព្រៃលបាណូនដែលធ្វើសម្បុកនៅតាមតត្រៅអើយកាលណាសេចក្តីទុក្ខវេទនាមកលើឯងដូចជាស្ត្រីដែលជឿចាប់នឹងសម្រាកូននោះឯងនឹងគួរអាណិតយ៉ាងណាទៅព្រះយេហូវ៉ាទ្រង់ស្បុតថាដូចជាអញរស់នៅទូបាយេកូនីជាបុត្រយេហូយ៉ាគីមស្ដេចសាសយូដាជាជំនិនត្រានៅដៃស្ដាំអញក៏ដោយគង់តែអញនឹងកន្ត្រាក់ចេញទៅដែរអញនឹងប្រគល់ឯងទៅក្នុងកណ្ដាប់ដៃនៃពួកអ្នកដែលរកជីវិតឯងហើយក្នុងកណ្ដាប់ដៃនៃពួកអ្នកដែលឯងបានខ្លាចនោះគឺក្នុងកណ្ដាប់ដៃនៃនេបូខនេសាជាស្ដេចបាប៊ីឡូនហើយក្នុងកណ្ដាប់ដៃនៃសាសខាលដេផងអញនឹងបោះឯងចោលចេញព្រមទាំងម្ដាយដែលបង្កើតឯងផងនៅក្នុងស្រុកមួយដែលមិនមែនជាស្រុកកំណើតរបស់ឯងហើយឯងនឹងស្លាប់នៅក្នុងស្រុកនោះតែឯស្រុកដែលចិត្តគេរលឹកចង់វិលទៅនៅវិញនោះគេនឹងមិនត្រឡប់ទៅនៅវិញឡើយឯមនុស្សឈ្មោះយេកូនីនេះតើជាភិជ្ជអ្នកបំបែកហើយសម្បកឬអីតើជាប្រដាប់ដែលឥតមានអ្នកណាពេញចិត្តដែរឬហេតុអ្វីបានជាគេត្រូវបោះចេញដូច្នេះព្រមទាំងពូជពងរបស់គេផងគឺបោះចោលទៅនៅស្រុកមួយដែលគេមិនស្គាល់នោះអោផែនដីផែនដីផែនដីអើយចុះស្ដាប់ព្រះបន្ទូលនៃព្រះយេហូវ៉ាចុះព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះត្រូវកត់ឈ្មោះរបស់មនុស្សនេះថាជាគ្មានកូនជាមនុស្សដែលនឹងមិនចម្រើនក្នុងចំនួនរបស់ខ្លួនឡើយត្បិតនឹងគ្មានពូជពងគេណាមួយដែលនឹងអាចអង្គុយលើបល្ល័ង្កនៃដាវីតហើយគ្រប់គ្រងលើស្រុកយូដាបានទៀតឡើយ។